លីយ៉ុងផាត់សេដ្ឋីសញ្ជាតិថៃខ្មែរនិងជាសមាជិកព្រឹទ្ធសភាប្រទេសកម្ពុជាសេដ្ឋីចំណិតរបស់លោកហ៊ុនសែនត្រូវបានសហរដ្ឋអាមេរិកដាក់បញ្ចូលក្នុងបញ្ជីខ្មៅGlobal Magnitsky Act ពីការរំលោភសិទ្ធិមនុស្សដ៏ធ្ងន់ធ្ងរនៅថ្ងៃទី12ខែកញ្ញាឆ្នាំ2024កន្លងទៅការិយាល័យនៃក្រសួងរដ្ឋាភិបាលសហរដ្ឋអាមេរិកទទួលខុសត្រូវលើធនធានចោរកម្មបានដាក់ទណ្ឌកម្មបុគ្គលឈ្មោះលីយ៉ុងផាត់និងសម្ព័ន្ធ LYP Group នៅកម្ពុជាកាលពីថ្ងៃទី12ខែកញ្ញាឆ្នាំ2024ការដាក់ចូលបញ្ជីខ្មៅនេះបានត្រូវបន្តតទៅទៀតនៅពេលដែលប្រទេសថៃឡង់បានដកសញ្ជាតិថៃពីលីយ៉ុងផាត់ហើយក៏ថៃបានចាញ់នៅដីការរកចាប់ខ្លួនពីបទចោទថាលីយ៉ុងផាត់បានខ្សែគប់និងបទល្មើសដែលសមត្ថកិច្ចថៃតាក់ទងនឹងអិនតឺប៉ូលឲ្យរកចាប់ខ្លួនមនុស្សឈ្មោះលីយ៉ុងផាត់មនុស្សឈ្មោះកុកអានហើយនឹងចាប់ខ្លួនជនសង្ស័យសញ្ជាតិខ្មែរប្រមាណជាជាង160នាក់ទៀតនៅពេលថ្មីនេះអង្គភាពប្រឆាំងការលាងលុយក្រខ្វក់នៅប្រទេសថៃបានរឹបអូសយកទ្រព្យសម្បត្តិដែលចោទប្រកាន់ថាជាទ្រព្យសម្បត្តិតាក់ទងនឹងសម្ព័ន្ធអក្រិតកម្មចោរកម្មលីយ៉ុងផាត់មានដីធ្លីមាន account ដែលគិតជាទឹកប្រាក់ប្រមាណជាជាង350លានបាតអង្គភាពប្រឆាំងនឹងលុយក្រខ្វក់ក៏បានបន្តទៅទៀតថាការរកឃើញនឹងរឹបអូសយកទ្រព្យសម្បត្តិរបស់លីយ៉ុងផាត់ដែលមកដល់ថ្ងៃនេះជាង400លានបាតនឹងបន្តតទៅទៀតជាមួយនឹងដីកាចាប់ខ្លួនក្នុងខែតុលាកន្លងទៅរដ្ឋាភិបាលថៃបានដកហូតសញ្ជាតិលីយ៉ុងផាត់ដែលឈ្មោះថៃហៅថាផាត់សុភផាដោយចោទប្រកាន់ថាមានការសង្ស័យពីការជួញដូរសញ្ជាតិថៃខុសច្បាប់និងតាក់ទងនឹងអក្រិតកម្ម scam កិច្ចការដែលថៃធ្វើនេះសំរំដំនឹងកិច្ចការរបស់ក្រសួងរដ្ឋាភិបាលនៃសហរដ្ឋអាមេរិកទាំងអស់នេះគឺជាចំណុចដ៏សំខាន់តើចំណុចអស់នេះវាតាក់ទងនឹងរឿងដែលចេញព័ត៌មានមកថាកម្ពុជាយកមាសទៅតម្កល់ទុកឯស្រុកចិនឬទេតាមការវិភាគអ្នកសង្កេតកិច្ចការខ្លះគិតថាសកម្មភាពដែលរាជការកម្ពុជាឮសូរថាយកមាសទៅតម្កល់ទុកនៅស្រុកចិនអាចមានការតាក់ទងទៅនឹងសេចក្តីបារម្ភខ្លះដែលគេគិតថាវាមិនមែនជាមាសតម្កល់របស់ប្រទេសកម្ពុជាទេវាអាចជាការឧបកិច្ចថាមាសរបស់កម្ពុជានៅពេលដែលមាសនោះគ្រាន់តែជារណសេរីដែលពឹងពាក់ទៅប្រទេសចិនឲ្យជួយបាត់បង់ឲ្យជួយ
រក្សាសុវត្ថិភាពដល់ទ្រព្យសម្បត្តិមហាសាលដែលអ្នកមានឥទ្ធិពលនៅប្រទេសកម្ពុជាគាត់ពង្រាយទ្រព្យសម្បត្តិរបស់គាត់រក្សាសុវត្ថិភាពទ្រព្យសម្បត្តិរបស់គាត់ក្រោមស្លាកថាមាសក្រោមស្លាកថាតម្កល់នៅធនធានសម្បត្តិជាតិមតិខ្លះមានការសង្ស័យថាវាដូចជាគប់ជួនម្លេះទេតែកម្ពុជាងើបពីដេកមកនឹកឃើញចង់យកមាសទៅតម្កល់ទុកស្រុកចិនក្រោយពីសេដ្ឋីចំណិតនិងជាមន្ត្រីជាន់ខ្ពស់នៅក្នុងប្រទេសកម្ពុជាម្ដងមួយបានចូលទៅក្នុងបញ្ជីខ្មៅនៃសហរដ្ឋអាមេរិកហើយក៏មានប្រទេសនានាកំពុងតែចោមរោមស៊ើបអង្កេតក្នុងចំណុចនេះជាចំណុចមួយដែលគេគិតថារឿងដែលថាតម្កល់មាសនៅស្រុកចិននេះវាគប់ជួនគ្នាណាស់គេចេះតែគិតថាវាមិនមែនជាការរើសរុះមាសពីលន់ដនឬពីកម្ពុជាទៅទុកនៅស្រុកចិនទេវាគឺជារណសេរីតម្កល់មាសដែលប្រែពាក្យថាមាសរីឯប្រភពនៃការបង្កើនតម្លៃក្រោមស្លាកថាមាសអាចជាអ្វីផ្សេងទៀតនៅពេលដែលលោកសេរីចាប់ផ្ដើមរាយសំណាញ់របស់ខ្លួនបង្ហាញអំពីទ្រព្យសម្បត្តិពណ៌ប្រផេះរបស់ជនមួយចំនួននៅកម្ពុជាជនមួយចំនួននោះក៏ហាក់ដូចជាបារម្ភលើសុវត្ថិភាពទ្រព្យសម្បត្តិរបស់ខ្លួនហើយដោយសេចក្តីបារម្ភលើសុវត្ថិភាពទ្រព្យសម្បត្តិរបស់ខ្លួនជននោះក៏ប្រហែលជាត្រូវពឹងពាក់ចិនដើម្បីឲ្យជួយពង្វែងដានជួយបិទបាំងជួយថែរក្សានៅទ្រព្យសម្បត្តិមហាសាលរបស់ពួកគេនេះគឺជាព័ត៌មានដែលគួបផ្សំនឹងអ្វីដែលថៃកំពុងតែខោគោះរករឿងលោកហ៊ុនសែនតាមរយៈចាញ់ដីការរកចាប់ខ្លួនបរិវារជិតដិតនឹងលោកហ៊ុនសែនដៃម្ខាងសៀមព្រមធ្វើការដោះស្រាយបញ្ហាឈប់បាញ់ដកកម្លាំងសពាវុធព្រមព្រៀងលើដំណោះស្រាយព្រំដែនតែដៃម្ខាងប្រឹងខ្វាចប្រឹងខ្ញាំប្រឹងក្តាច់ប្រឹងលាបពណ៌ប្រឹងបង្ខូចលោកហ៊ុនសែនក្នុងពេលជាមួយគ្នាត្រង់នេះរឿងយកមាសទៅតម្កល់ស្រុកចិនបើវាជាការពិតត្រង់នេះរឿងពង្រាយទ្រព្យសម្បត្តិដើម្បីលាក់ទុកក្នុងសវត្ថិភាពមួយបើវាជារឿងពិតត្រង់នេះបណ្ដាមហាសេដ្ឋីនៅកម្ពុជាដែលចូលបញ្ជីខ្មៅបើវាចេះតែចូលបញ្ជីខ្មៅនោះបង្ហាញឲ្យឃើញថាវាពាក់ព័ន្ធគ្នាដូចសំឡកំពឹសអីចឹងចប់ត្រង់នេះគឺជាចំណុចដែលខ្ញុំលើកឡើងបាទសួស្ដីណាមុំសម្បត្តិ what you want and what you can have is the different thing អ្វីដែលអ្នកចង់បាននិងអ្វីដែលអ្នកអាចបានទទួលវាខុសគ្នា there are so many wishful thinking but when you really get it the number is few okay ចង់ឲ្យទៅចេះចង់ឲ្យទៅចោះតលតែខំប្រឹងជួយបង្ហាត់បង្រៀនដោយចាប់ផ្ដើមពីការហាត់រៀនខ្លួនឯងដូចខ្ញុំបបួលក្មេងឲ្យរៀនខ្ញុំខ្លួនឯងក៏រៀនបើយើងមិនរៀនទេយើងគ្រាន់តែចង់ទៅមិនរួចទេកូនអើយណាទៅមិនរួចទេយើងអាចចង់ប៉ុន្តែយើងមិនអាចបានទទួលទេណាអាហ្នឹងអញ្ចឹង
ម៉េងឡុង